ាតបងតាមថាតិចសូមគោរពជម្រាបសួរវត្តមានកំពូលលោកឌីសេរីប្រធានកម្មវិធីអ្នកបន្តវិញជាទីគោរពនិងលោកខ្មែរសាស្ត្របងជាទីមេត្រីប្រោតទាំងបងប្អូនជាទីស្នេហាអូខេសូមសួរមួយអ្នកណាគេខ្លះដែលកំពុងតែរៀនទី12សូមលើកដៃហើយអ្នកណាគេខ្លះដែលចង់ធ្លាក់បាក់ដុកសូមលើកដៃអូខេអ្នកគេខ្លះដែលចង់ចកបាក់ដុកតែដែរឬមួយអូខេយកពីខុសពីពួកគាត់បងបងទាំង3នាក់បន្តិចដែលថាតើគាត់ហាងនិយាយជាសាធារណៈចំណាយឲ្យខ្ញុំវិញយកឆ្នាំ3គ្រាប់មកភ្ជាប់វិស័យដល់អ្នកនាងយកនិទេសអេអូខេឆ្នាំនេះមិនមែនជាឆ្នាំដែលផលិតនៅប្រទេសណាទេប៉ុន្តែគឺជាឆ្នាំមួយដែលផលិតចេញពីបេះដូងរបស់ខ្ញុំហើយឆ្នាំមួយនេះគឺខ្ញុំមិនដែលឲ្យអ្នកណាលេងទេក្រៅពីបងប្អូនដែលមានសមត្ថភាពកំពុងតែអង្គុយនៅទីនេះអូខេអ្នកទាំងអស់គ្នាប្រហែលជាតែស្គាល់ថាខ្ញុំបងធំអីចឹងណាអូខេឥឡូវខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់ពី background ពិតប្រាកដរបស់ខ្ញុំតើខ្ញុំគឺជាអ្នកណាអូខេបងប្អូនសង្ខេបឈ្មោះពេញហើយពិតរបស់ខ្ញុំគឺមកនីប៊ុនថងហើយខ្ញុំគឺជាអតីតសិស្សម្នាក់ដែលមកពីវិទ្យាល័យកោសាមិនមែនអ្នកពេញទេណាខ្ញុំច្រឡំពេញស្អាតអញ្ចឹងគេច្រឡំពេញហើយខ្ញុំគឺជាសិស្សមិនមែនជាអតីតសិស្សនិទេសអេទេខ្ញុំយល់ច្រឡំឥឡូវក៏សិស្សនិទេសអេដែរបើយើងសិស្សនិទេសអេមួយថ្ងៃគឺយើងសិស្សនិទេសអេមួយជីវិតប៉ុន្តែអត់ហើយចង់បានអេអត់ចង់ខ្លាំងប៉ុណ្ណាបើខ្លាំងប៉ុណ្ណាទាំងដៃឬប៉ុណ្ណឹងខ្ញុំគឺជាវិស័កម្នាក់ដែលទទួលបានអាហារូបករណ៍100%ពេញមិនចាញ់កញ្ញានីតាដែលជាម្ចាស់ជំនាញឡើយហើយសប្ដាហ៍ថ្ងៃខ្ញុំគឺជានិស្សិតម្នាក់ដែលកំពុងតែសិក្សាថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនៅឯណានៅណាយ៉ាគឺវិទ្យាស្ថាន CEO អូយពិតជាស្គាល់ច្បាស់មែនអ្នកទាំងអស់គ្នាអូខេឥឡូវកុំឲ្យខាតពេលយូរនាំអ្នកទាំងអស់គ្នាទៅលាបថ្នាំម្នាក់មកគ្រាប់ទាំងអស់គ្នាអូខេថ្នាំ3គ្រាប់ជាប់វិស័យយន្តទេអេថ្នាំនេះហាយើងទៅតែកត់ហើយទៅតែចាំហើយទៅតែធ្វើហើយទៅទទួលបានភាពជោគជ័យតោះអូខេឥឡូវគ្រាប់ទី1គ្រាប់ថ្នាំទី1គឺសែកគប់ត្រូវការសែកគប់ត្រូវមិនមែនសំដៅថាយើងសែកគប់តែមិនភ័ក្រឲ្យតែត្រូវគឺត្រូវទេ No ការសែកគប់ត្រូវគឺសំដៅទៅលើការដែលយើងរាប់អានគ្នាការយើងយល់ពីគ្នាដូចជាយើងរាប់អានមិត្តភ័ក្រណាឬក៏យើងទៅរៀនជាមួយលោកគ្រូអ្នកគ្រូមួយណាឥឡូវសូមនិយាយរឿងមិត្តភ័ក្រមុនយើងចាប់បាននិទេសអេហើយយើងទៅដើរជាមួយមិត្តភ័ក្រដែលគាត់គេចសាលាយើងបានអេអត់យ៉ាពីពិតប្រកបហើយវាមិនដែលថាគេតែសាលាឲ្យបាននិទេសអេវាមិនអាចទៅដើរជាមួយនឹងការឡើងបានទេហើយមួយទៀតយើងចង់បាននិទេសអេហើយយើងអត់ទៅរៀនកើតអត់កើតអត់កើតអត់យ៉ាកើតទៀតហើយមួយទៀតខ្ញុំជឿជាក់ថាលោកគ្រូអ្នកគ្រូទាំងអស់គឺគាត់សុទ្ធតែមានវិជ្ជាជីវៈមានចំណេះដឹងបណ្ដុះបណ្ដាលយើងទាំងអស់ប៉ុន្តែយើងសួរខ្លួនឯងថាតើយើងទៅរៀនជាមួយលោកគ្រូអ្នកគ្រូមួយណាដែលធ្វើឲ្យយើងនឹងរៀនឆាប់ចេះណានេះគឺជាអ្វីដែលចង់ឲ្យបងប្អូនកម្ដងទៀតថាបើសិនជាខ្ញុំទៅរៀនមួយគាត់ខ្ញុំធុញខ្ញុំដូចវល់អីចឹងណាអញ្ចឹងយើងគួរគិតម្ដងទៀតថាតើយើងទៅរៀនមួយគាត់គាត់ល្អហើយប៉ុន្តែបើយើងរៀនទៅទូវាគាត់អត់បានក៏ជាបញ្ហាដែរអញ្ចឹងកត្តាសែកគប់នេះគឺជាកត្តាមួយដែលសំខាន់ទាំងមិត្តភ័ក្ដិទាំងលោកគ្រូអ្នកគ្រូទាំងមនុស្សជុំវិញខ្លួនយើងចង់បានអីយើងទៅសែកគប់នឹងថ្នាំមួយគ្រាប់នឹងចាំនៅច្បាស់អត់
លេខឆ្នាំមកក្របទៀតក្របទី2រៀនអីត្រូវសុំសួរមួយអ្នកណាខ្លះរៀនដល់ម៉ោង12យប់អូល្អណាស់បងប្អូនអនាគតវែងឆ្ងាយណាស់អាយុប៉ុណ្ណឹងសោះរៀនដល់ម៉ោង12យប់ណាល្អណាស់ល្អមែនទេព្រោះថាបងនិយាយតាមត្រង់ទៅសិស្សនិទេសអេនឹងគេដែរប៉ុន្តែរៀនត្រឹមម៉ោង11កន្លះស្លាប់ភ្លឹងយ៉ាអឺពិតប្រាកដណាស់អឺរៀនអីត្រូវនោះគឺសំដៅទៅលើវិធីសាស្ត្រដែលយើងរៀនបើយើងរៀនម្លឹងលោកហើយរៀនដល់ម៉ោង12ដល់ម៉ោង1ហើយសួរថាខួរក្បាលយើងបានតំណេអត់ហើយបើប៉ះមានសង្សារទៀតបានតំណេអត់យេអត់ទេអញ្ចឹងយើងគួរតែមើលសមត្ថភាពនៃសុខភាពយើងផងណាយើងកុំរៀនដល់ថ្នាក់នឹងពេកជាយោបល់យើងរៀនពេលថ្ងៃឲ្យច្រើនក៏បានដែរប៉ុន្តែសំខាន់កុំឲ្យដល់ម៉ោង12ម៉ោង1ពេកណាអត់ល្អទេហើយពេលដែលយើងរៀនសូមអ្នកទាំងអស់គ្នាសូមមេត្តាកុំដាក់ទូសោះក្បែរខ្លួនអីណាជាស្រ័យណានឹងឲ្យកុំដាក់ក្បែរខ្លួនអីដាក់ក្បែរខ្លួនទៅចង់ដឹងតែចុចហើយត្រូវអត់ត្រូវអត់យេហើយចាំនៅច្បាស់អត់ចង់លេបឆ្នាំទៀតអត់នឹងសមក្របទៀតតលេបទាំងអស់គ្នាក្របទី3បើអីត្រូវបើអីណាកុំគិតតិចតិចបានណាបើនឹងគឺទី1បើសុខភាពសំខាន់អត់សំខាន់អត់តែចាំមិនធ្វើឆ្លើយសុខភាពសំខាន់មែនតើណាយើងមិនអាចទៅនិទេសអេងគេដែរតែជួសរងល្អមើលអត់និទេសអេណាមិនមែនប៉ាកែតាមមុខគេណាប៉ាកែតាមពីដូចបងអញ្ចឹងយល់ទេដូចបងអញ្ចឹងណាតែសុខភាពបងអត់ទៅល្អមករយៈនេះជាស្រ័យដោយសារតើបងធ្លាប់តែនៅស្រុកស្រែចំការណាដល់ពេលដល់ពេលញ៉ាំក្តាមញ៉ាំខ្ចងណាដល់ពេលមកនៅទីក្រុងលោកហើយសាក់ pizza hamburger អញ្ចឹងវាពិបាកបន្តិចអញ្ចឹងយើងតិចទៀតបងនឹងល្អវិញឯងធានាហ្មងណាបើវាត្រូវទី1គឺបើសុខភាពបើយើងសុខភាពរឹងមាំយើងរៀនប៉ាកែអត់នឹងប៉ាកែតែប៉ាកែខំរៀនផងសុខភាពល្អគាត់បាល់ទុងអត់មករៀនផងប៉ាកែក៏អត់កើតទេហើយបើវាត្រូវនឹងទៅដល់ផ្ទះវិញ research ញ៉ាំអីគេដែលយើងញ៉ាំទៅបើយើងហ្មងបើខ្លាំងយើងហ្មងណាហ្នឹងហើយហើយមួយទៀតបើវាត្រូវបើអីគេបើផ្លូវចិត្តហ្នឹងដូចបងនិយាយចឹងធ្វើបែបដូចប្រសិនបើយើងសុខភាពល្អក៏រៀនប៉ុន្តែអត់មានទឹកចិត្តដែលបាក់ទឹកចិត្តវឹកមកសួរថាយើងរៀនចេះអត់អត់ចេះប៉ះប្រកាសអីចង់និយាយថាអ្នកគេក៏មានរឿងបរាជ័យក្នុងជីវិតដែរបងសារភាពឲ្យត្រង់ណាទី9ទី12ប្រឡងសិស្សប៉ាកែជាប់ថ្នាក់ខេត្តបានម្ដងវាជិះហ៎គឺមិនដែលស្គាល់រសជាតិជាប់ថ្នាក់ខេត្តទេហើយសំណាងប្រេងវិស្នាណាដែលយើងប៉ាកែនិយាយតិចតួចឹងទៅក៏ប្រឡងអំណានជាតិជាប់ដល់ថ្នាក់ប្រទេសអង់គ្លេសដែរបងមួយបងជីហ៊ុននេះណាតែដល់គាត់មួយណាស្គាល់គាត់ឯងប្រឡងអំណានជាតិប៉ុន្តែបនយើងអត់ដល់ធ្លាក់ទាំងពីរអូខេចង់តារាជ័យច្រើនបងមែនតើបាក់ទឹកចិត្តក៏អាចមានដែរប៉ុន្តែយើងត្រូវសួរខ្លួនឯងថាតើយើងទៅរកកម្លាំងចិត្តមកពីណាទី1គឺគ្រួសារទី2មិត្តភ័ក្ដិ best friend យើងហ្នឹងហើយទី3គឺលោកគ្រូអ្នកគ្រូនិងមនុស្សជុំវិញខ្លួនអញ្ចឹងយើងត្រូវសុំការលើកទឹកចិត្តពីគាត់ហើយយើងត្រូវចេះលើកទឹកចិត្តឲ្យមិត្តភ័ក្ដិយើងទោះគាត់បរាជ័យឬក៏ជោគជ័យប៉ុណ្ណាក៏ដោយកត្តាលើកទឹកចិត្តហ្នឹងចង់មិនចង់បងនិយាយត្រង់ហ្មងណាបងមកឯហ្នឹងមានតែកម្លាំងចិត្តទេកម្លាំងកាយបងអត់សូវមានទេតែដោយសារតែឃើញបងប្អូនចង់បានតែអេពេកកម្លាំងចិត្តរុញឲ្យកម្លាំងកាយមកញ៉េងឯហ្នឹងតែម្ដងហើយមួយទៀតបាទមួយទៀតកម្លាំងចិត្តពេលខ្លះសង្សារក៏ជាកម្លាំងចិត្តដែរណាអូនអូន
ប៉ុន្តែមើលពីអ៊ីស្រូមលណាបើឲ្យត្រូវបើសង្សាយកមកជ្រុះគ្នាមួយថ្ងៃ7ដងបើត្រូវអត់យេអញ្ចឹងបើយើងមានសង្សាបងអត់ក៏តោងទេថាអូនមានចោះប៉ុន្តែត្រូវចេះលើកទឹកចិត្តគ្នាទៅវិញទៅមកកុំមានសង្សាប្រច័ណ្ឌលិចប្រច័ណ្ឌកើតនិទេសអេបានអត់យេអញ្ចឹងបើយើងបើអ្នកអត់មានសង្សាបើអត់អត់បដោយទៅណាហើយបើអ្នកមានសង្សាហើយក៏មានចោះអត់ថាអីទេប៉ុន្តែត្រូវចេះលើកទឹកចិត្តគ្នាអូនណាអូនឯងខំរៀនយើងយកនិទេសអេ2នាក់យេលើកទឹកចិត្តគ្នាចឹងមកហ្នឹងហើយអញ្ចឹងឆ្នាំបើវិញត្រូវនឹងបើឯខ្លះបើកម្លាំងកាយឲ្យសុខភាពល្អបើកម្លាំងចិត្តឲ្យរឹងមាំបើបេះដូងឲ្យវាមានធាមពលឥឡូវឆ្នាំ3គ្រាប់គ្រាប់ទី1គ្រាប់អីអមតិឆ្នាំគ្រាប់ទី1គ្រាប់អីចុះទី2ចុះទី3ហ្នឹងឲ្យឆ្នាំលេបណាប៉ុន្តែបើសិនជាឲ្យលេបហើយវាអត់តនាការឆាតមកសួរបងបងមិនបានអត់តនាការប៉ុន្តែមុនឆាតសួរបងសួរខ្លួនឯងសិនមានបានអនុវត្តទៅតែច្រឡំបងអញយូរលេងឆ្នាំឯងហ្នឹងឯងទៅទីខ្ជិលដល់ឯងថាវាខ្ជិលបងហ្នឹងបាទបើលេងឆ្នាំមកបងធំគឺទៅតែអេអេនេះក៏បងឯងមិនយកទៅអនុវត្តផងហ្នឹងលេងមួយអូនណាបើវិញត្រូវមានសង្សាងាប់មានសង្សា2ឯងសួរចឹងបើត្រូវអត់អត់ត្រូវទេអញ្ចឹងត្រឡប់ដល់ទៀតឆ្នាំ3គ្រាប់40គ្រាប់ឲ្យត្រូវគឺយើងរាប់អានភៈបើថាយើងចង់បានអេមិនមែនបងឲ្យអនឯងទៅរើសអើងគ្នាមែនទេរាប់អានទៅប៉ុន្តែដូចបងវិបងចាន់លេងអញ្ចឹងណានេះទេអេដូចគ្នា40គ្រាប់ទៅវាត្រូវគ្នាអញ្ចឹងណាហ្នឹងហើយតែនិយាយខ្ញុំរាប់អានទាំងអស់ទេបើសម្រាប់បងរាប់អានទាំងអស់ប៉ុន្តែយើងត្រូវគិតថាយើងចិត្តដិតជាមួយអ្នកណាជាងគេយើងដើរជាមួយអ្នកណាជាងគេម្នាក់នោះហើយដែលជះអត្តពលមកលើយើងជាងគេយល់អត់យ៉ាម្ដងទៀតយល់អត់គ្រាប់ទាំងមួយគ្រាប់អីអញ្ចឹងទៅវិញរាប់អានមិត្តភក្តិបែបណារាប់អានទាំងអស់ប៉ុន្តែស្និទ្ធជាមួយអ្នកល្អយ៉ាសោះប្រកែចុះឆ្នាំចុះគ្រាប់ទី2រៀនមិនយ៉ាកត់ទុកឲ្យឆ្លែខ្លួនឯងកុំរៀនដល់ថ្នាក់ឲ្យសុខភាពធ្លាក់ចុះខ្លាំងពេកហើយរៀនមើលរបៀបរៀនផងអានេះឃើញមានខ្លះគេថាចេះថងណាវារៀនត្រូវលាក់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 បានអេដែរយ៉ាថេបានអេបើគេមានវិធីសាស្ត្ររៀនរបស់គេត្រូវទៅហេហ្នឹងឯងគេលាក់លាក់មែនតែគេមានវិធីសាស្ត្រគេរៀនទៅអេមានអីពិបាកយកត្រូវអត់អត់ឆ្លែប្រយ័ត្នអត់បានអេអត់ដឹងហ្នឹងឯងអូខេអរគុណមែនតែសម្រាប់ការយកចិត្តទៅតាក់ស្ដាប់ឯនឹងហើយសង្ឃឹមថាឆ្នាំ3គ្រាប់ហ្នឹងធ្វើឲ្យសិស្សទាំងអស់គ្នាបាននិទេសអេហើយបើបាននិទេសអេហើយសង្ឃឹមតែអ្នកទាំងអស់គ្នានឹងចែករំលែកឆ្នាំនឹងបន្តឲ្យសិស្សបងប្អូនបន្តទៀតហើយសង្ឃឹមជឿជាក់ថាអ្នកទាំងអស់គ្នានឹងខ្លាចទៅជាអ្នកបន្តវេនដល់ឆ្នាំឆ្នាំហើយឆ្នាំទៀតអភិវឌ្ឍប្រទេសកម្ពុជាឲ្យខ្លាចជាប្រទេសអ្នកមានបានឆាប់រហ័សបាទអរគុណ